ដែលជាទូទៅគឺជាតួលេខដែលគួរឲ្យព្រឺឆ្អឹងក្នុងបំផុតនៅឆ្នាំ2050ភាពធន់នឹងថ្នាំផ្សះឬក៏ថ្នាំអង់ទីបយោទិកអាចនឹងបង្កឲ្យមានមរណភាពដល់ទៅ10លានអ្នកក្នុងមួយឆ្នាំមួយឆ្នាំនៅលើពិភពលោកនេះបើតាមគណៈកម្មការឯកទេសវិទ្យាសាស្ត្រដែលរដ្ឋាភិបាលអង់គ្លេសបានបង្កើតឡើង ភាពស៊ាំនឹងថ្នាំផ្សះដែលបច្ចុប្បន្ននេះបានសម្រាប់ជីវិតមនុស្សប្រមាណជា70ម៉ឺននាក់ក្នុងមួយឆ្នាំនៅលើពិភពលោកក្នុងនោះ50ពាន់នាក់នៅអឺរ៉ុបនិងសហរដ្ឋអាមេរិកនិងខ្ល้ายទៅជាមូលហេតុដ៏ចម្បងដំបូងបង្អស់នៃមរណភាពនៅឆ្នាំ2050ភាពស៊ាំនឹងថ្នាំផ្សះឬក៏ថ្នាំអង់ទីបយោទិកនេះនឹងកើតសាហាវជាងជំងឺមហារីកជាងជំងឺទឹកនោមផ្អែមជាងជំងឺរាករូសឬក៏គ្រោះថ្នាក់ចរាចរណ៍ទៅទៀត នៅរវាងតែពីឆ្នាំ2010ឆ្នាំ2015មនុស្សលោកនៅលើភពផែនដីយើងបានទទួលទានថ្នាំផ្សះឡើងកើនដល់ទៅ40%ការសិក្សារបស់អ្នកឯកទេសវិទ្យាសាស្ត្រអន្តរជាតិអង់គ្លេសបានវាយតម្លៃថាមនុស្សប្រមាណជា300លានអ្នកនឹងត្រូវស្លាប់មុនអាយុនៅរវាង35ឆ្នាំទៀតដោយហេតុតែភាពស៊ាំនឹងថ្នាំផ្សះនេះឯងបើតាមគណៈកម្មការក្នុងចំណោមមនុស្ស10លាននាក់ស្លាប់ព្រោះភាពស៊ាំនឹងថ្នាំផ្សះមាន4លាន7000នាក់ជាបណ្ដាជនរស់នៅក្នុងទ្វីបអាស
សូមស្ដាប់ប្រសាសន៍របស់លោកបញ្ញាបណ្ឌិតឡូគីនសុងគ្រូពេទ្យឯកទេសនៃជំងឺប្រទេសក្តៅនៅក្នុងប្រទេសបារាំងបាទអង់ទីប៊ីយោទិកពាក្យបារាំងមកពីពាក្យពីរម៉ាត់ហៅថាអង់ទីនិងវីអង់ទីប្រឆាំងវីគីវិតបានសេដ្ឋាថ្នាំនឹងគឺប្រឆាំងនឹងជីវិតរបស់មេរោគបានសេដ្ឋាថ្នាំសម្រាប់មេរោគបាទតាមប៉ុតមិនថ្នាំសម្រាប់សះទេគឺសម្រាប់មេរោគទាំងអស់បាទថ្នាំអង់ទីប៊ីយោទិកនឹងគេប្រើបានសម្រាប់ពេលណាយើង
ជាមេរោគការចាហាយធ្វើឲ្យយើងឈឺធ្ងន់ដូចជាមេរោគខ្លះហៅថាស្តាហ្វីឡូកូកឬមួយក៏អង់តេរោគោកឬមួយលីកូលីបាស៊ីអានឹងហៅថាលីបាក់តេរីនឹងវាទៅធ្វើឲ្យយើងឈឺធ្ងន់ដូចជាឈឺសួតរលាកបេះដូងឬរលាកខួរក្បាលជាដើមហើយជំងឺផ្សេងទៀតដែលយើងមិនត្រូវប្រើកូលេស្ត្រុលគឺថាជំងឺមិនដើរមកពីវីរុសបានដូចជា យើងប្រាស្រ័យម្ដងមកពីវិញទៅទួចគឺឲ្យក្រៅខ្លួននឹងយើងស្មានជំងឿនឹងឈឺធ្ងន់តែតាមបន្តិចជំងឿនឹងអាចជាខ្លួនឯងបានជំងឿនឹងយើងមិនត្រូវឲ្យអង់ទីប៊ីបតិកទេបានតាមអង់ទីប៊ីបតិកមានច្រើនប្រភេទណាស់បើយើងគិតរាប់ទូទៅទៅមានប្រហែលជា20ក្រុមមកបានហើយក្រុមមួយមួយនេះមានច្រើនមុខទៅទៀតខ្ញុំឧទាហរណ៍មួយមុខដូចហ្នឹងមកថាអង់ទីប៊ីបតិកមួយហៅថាបេតាឡាក់តាមីនបេតាឡាក់តាមីនមានក្រុមវាក់4ក្រុមទៅទៀត ក្រុមពេនិសិលីនក្រុមសេហ្វាឡូស្ពូរីនជាដើមកណាអានឹងហៅថាអង់ទីប៊ីបតិកបាទហើយបើសិនណាត្រូវលើមនុស្សម្នាក់មិនអាចសន្និដ្ឋានបានថាត្រូវលើមនុស្សម្នាក់ទៀតទេព្រោះយើងអត់ដឹងថាជំងឺនឹងមានរោគវាតែមួយមានរោគដូចគ្នាហើយទោះបីមានរោគដូចគ្នាទីក៏ដោយបើសិនណាវាទៅធ្វើឲ្យឈឺសួតឬមួយឈឺកម្រងនោម ថ្នាក់អង់ទីប៊ីបតិកនឹងខុសគ្នាទៀតបាទអានឹងជាដាច់ខាតគឺថាអ្នកជំងឺត្រូវគោរពតាមតំបន់មានរបស់គ្រូពេទ្យព្រោះជំងឺខ្លះគឺថាអង់ទីប៊ីបតិកឲ្យលេបតែមួយថ្ងៃទេដូចជារលាកកម្រងនោមឲ្យលេបតែមួយកញ្ចប់ហើយនឹងស្អែកខាងស្អែកគឺជាហ្នឹងហើយជំងឺខ្លះទៀតដូចជារំលាកបំពង់កគឺថាត្រូវលេបអង់ទីប៊ីបតិកនឹង4ថ្ងៃថ្នាំខ្លះទៀតដូចជារលាកស៊ីនីសហៅថាស៊ីនីសទៅលេបអង់ទីប៊ីបតិកបំពេញ8ថ្ង
ដែលគេហៅថាជំងឺរលាកខួរក្បាលត្រូវលេបអង់ទីមុលទីដល់3ទឹកឬក៏4ទឹកក៏មានដូច្នេះហើយគេថាយើងត្រូវគោរពជាដាច់ខានដំបូងយើងរបស់គ្រូពេទ្យបើយើងលេបមិនគ្រប់គ្រាន់ឬក៏មួយក៏លេបខ្លាំងពេកឆាប់ឈប់ពេកធ្វើឲ្យមេរោគនោះវាស្គាល់ថ្នាំនោះដល់ថ្ងៃក្រោយឈឺលើកក្រោយទៀតដាក់ថ្នាំត្បែនោះលែងជាបើសិនណាយើងប្រើគ្រប់ដូសវាឧបមាថា ឲ្យលេបមកតាមម្ដងពីក្រមមួយថ្ងៃពីរដងចំនួន4ថ្ងៃរយើងឲ្យលេបគ្រប់ចំនួនវាលេបមួយថ្ងៃមួយក្រមឬមួយក៏លេបមួយថ្ងៃមួយក្រមរាប់ខែទៅមេរោគនេះវាស្គាល់ថ្នាំនឹងបានថ្នាំអង់ទីបាយោទិកដូចខ្ញុំបានជម្រាបហើយគឺថាយើងប្រើបានតលឃូពេទ្យចេញវិជ្ជាបញ្ជាបានហើយត្រូវគោរពវិន័យនឹងឲ្យបានត្រឹមត្រូវឲ្យបានច្បាស់លាស់បើមួយថ្ងៃប្រហែល ក្រុមអោយប្រើជាអាលជីរាប់ខែឬមួយក៏ប្រើតាមមួយថ្ងៃមួយក្រុមស្អែកឡើងធូលឈប់ប្រើអានឹងធ្វើឲ្យមេរោគថ្ងៃក្រោយវាស្គាល់អង់ទីដូទីនឹងយើងលេបលែងជាហើយដោយការពីដើមគឺថាយើងធ្លាប់ទៅពេទ្យគេចាក់ស្ត្រិបតូមីស៊ីនឲ្យមិនចូលស្អែកឡើងជាដល់យូរទៅពេញសុខខ្មែរអាមេរោគ
របៀបនេះស្គាល់អាចស្រាប់ទៅមានស៊ីនឹងដល់កើតតែលោករបៀបនេះចាក់លេងជាបាទដូច្នេះគឺថាផលរបស់ខ្លួនណាកុំប្រើជាអាលជីប្រើរាល់ថ្ងៃឲ្យបើគ្រប់ពេលវេលាធ្វើឲ្យយើងខូចសុខភាពទៅវិញមកប្រសិនបើគេគិតគូរចាប់ពីពេលនេះប្រយុទ្ធប្រឆាំងនឹងការស៊ាំនឹងថ្នាំផ្សះនោះគេនឹងចំណាយថវិកាអស់តិចជាងមិនធ្វើអ្វីសោះព្រោះគ្រោះហានិភ័យដែលបង្កឡើងដោយភាពស៊ាំថ្នាំនេះអាចនឹងច្របាច់ស្រូបយកប្រាក់អស់ប្រមាណពី2ទៅ 3.5% នៃផលិតផលសរុបរបស់ពិភពលោកនេះបើយោងតាមរបាយការណ៍របស់គណៈកម្មការអង់គ្លេសដដែលនេះឱកាសដែលលោកនាយករដ្ឋមន្ត្រីអង់គ្លេស David Cameron បានប្រកាសបង្កើតគណៈកម្មការវិទ្យាសាស្ត្រនេះឡើងកាលពីខែកក្កដាឆ្នាំ2014នេះលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ឲ្យដឹងជាស្រេចថាការអភិវឌ្ឍយ៉ាងលឿននៃបាក់តេរីធន់នឹងថ្នាំផ្សះគឺជាការគម្រាមកំហែងនិងជាការព្រួយបារម្ភពិតប្រាកដរបស់ពិភពលោកពីព្រោះអប្រសិទ្ធភាពនៃថ្នាំអង់ទីប្យោទិកនឹងនាំភពផែនដីឲ្យវិលត្រឡប់ទៅរកអតីតកាលទៅរកសម័យដែលគ្មានវិទ្យាសាស្ត្រសម័យដែលមនុស្សអាចស្លាប់បានយ៉ាងងាយដោយគ្រាន់តែមានដំបៅឬក៏មានការចម្លងរោគស្រាលៗមួយសោះខុសពីពេលបច្ចុប្បន្នដែលថ្នាំផ្សះតែមួយគ្រាប់អាចជាបាល់បានយ៉ាងជាដាច់ស្រឡះហើយលោកវិជ្ជបណ្ឌិតឡាវគឹមសុងមានប្រសាសន៍អំបញ្ញមិញថាបាក់តេរីមានច្រើនប្រភេទណាស់បាក់តេរីខ្លះក៏បានចាប់ផ្ដើមបង្ហាញអំពីភាពស៊ាំនឹងថ្នាំផ្សះទៅហើយនៅក្នុងចំណោមនោះយើងសង្កេតឃើញមានជាអាចបាក់តេរីដែលជាភ្នាក់ងារបង្ករោគនៅលើផ្លូវដង្ហើមភ្នាក់ងារបង្កជំងឺនៅពោះវៀននិងពពួកបាក់តេរីស្តាស៊ីឡូកុកការប្រួយបារម្ភក៏បាននឹងកំពុងតែរីករាលដាលខ្លាំងណាស់ដែរចំពោះភាពស៊ាំនឹងថ្នាំអង់ទីប្យោទិកប្រឆាំងនឹងពពួកបាក់តេរីដែលបង្ករោគស៊ីដារោគបេងនិងគ្រុនចាញ់នេះមិនមែនជាដំណឹងថ្មីសម្រាប់ពិភពវិទ្យាសាស្ត្រទេអង្គការសុខភាពពិភពលោកបានទាញសញ្ញាអាសន្នជាច្រើនឆ្នាំមកហើយអំពីគ្រោះនាំពិភពលោកឲ្យធ្លាក់នៅក្នុងសក្តានុពលក្រោយថ្នាំផ្សះកាលពីខែមេសាកន្លងទៅថ្មីៗនេះអង្គការសុខភាពពិភពលោកបានចេញរបាយការណ៍មួយបញ្ជាក់អំពីការលាតសន្ធឹងពេញផ្ទៃពិភពលោកនៃការផ្សំថ្នាំផ្សះម្ចាស់រកឃើញថ្នាំពេនីស៊ីលីនថ្នាំអង់ទីប្យោទិកក៏បានបញ្ជាក់ស្មារតីពិភពវិទ្យាសាស្ត្រដែរថាគេពិបាករកឃើញថ្នាំថ្មីមែនថ្នាំផ្សះណាស់តែគ្មានអ្វីគួរឲ្យលំបាកសោះក្នុងការធ្វើឲ្យថ្នាំទាំងអស់នោះអស់ប្រសិទ្ធភាពទៅវិញ